ភេទនេះត្រូវបានចាត់ទុកថាជាខ្លាញ់ដែលផ្ដល់នូវសុខភាពប្រសិនបើចំណីអាហាររបស់លោកអ្នកមានអាស៊ីតខ្លាញ់មិនទាន់ឆ្អែតដូចជាខ្លាញ់មិនទាន់ឆ្អែតច្រើននោះលោកអ្នកនឹងទទួលបាននូវអត្ថប្រយោជន៍យ៉ាងច្រើនចំពោះសុខភាពប្រេងអូលីវគឺជាប្រេងម្យ៉ាងដែលជួយបន្ថយនូវហានិភ័យនៃជំងឺបេះដូងជំនួសនេះវាអាចបន្ថយកម្រិតកូលេស្តេរ៉ុលសរុបនិងកូលេស្តេរ៉ុលអាក្រក់ LDL វាក៏ជួយរក្សាស្ថិរភាពនៃដំណើរការឈាមកកផងដែរការស្រាវជ្រាវមួយចំនួនបានបង្ហាញថាអាស៊ីតខ្លាញ់មិនទាន់ឆ្អែតក៏អាចផ្ដល់អត្ថប្រយោជន៍ដល់កម្រិតអរម៉ូនអាំងស៊ូលីននិងរក្សាជាតិស្ករនៅក្នុងឈាមដែលជាពិសេសគឺអាចមានប្រយោជន៍ប្រសិនបើអ្នកមានជំងឺទឹកនោមផ្អែមប្រភេទ 2 ចំពោះលោកអ្នកដែលចម្អិនអាហារដោយប្រើប្រេងអូលីវបន្តក់ប្រេងអូលីវបន្តិចទៅលើអាហារបន្លែស្រស់ឬក៏ជ្រលក់នំប៉័ងជាមួយប្រេងអូលីវគឺអាចកាត់បន្ថយការប្រឈមនឹងការកើតជំងឺស្ទ្រូកបាន 41% ធៀបនឹងអ្នកដែលមិនធ្លាប់ទទួលទានសោះបណ្ដាអ្នកស្រាវជ្រាវដែលបានធ្វើការសិក្សាលើមនុស្សជិត 8,000 នាក់បាននិយាយថាមនុស្សដែលមានវ័យចំណាស់នឹងមានអាយុយឺនយូរប្រសិនបើពួកគាត់ទទួលទានប្រេងអូលីវប្រេងអូលីវផ្ទុកទៅដោយជាតិខ្លាញ់អូមេហ្គា 6 ដែលសារធាតុនេះអាចរាំងខ្ទប់ការឆ្លើយតបរបស់រាងកាយទៅនឹងការរលាកនៅក្នុងលក្ខខណ្ឌដ៏រ៉ាំរ៉ៃមានដូចជាជំងឺបេះដូងនិងជំងឺសន្លាក់ឆ្អឹងជាដើមលើពីនេះទៀតសារធាតុខ្លាញ់អូមេហ្គា 6 នេះក៏អាចជួយបន្ថយការឡើងឈាមបានទៀតផងប្រេងអូលីវមានគុណប្រយោជន៍សម្រាប់យកមកប្រើប្រាស់បានយ៉ាងច្រើនណាស់ប្រៀបបានទៅនឹងផលិតផលសម្រាប់ជំនួយដល់ការកែប្រែនិងការសម្រស់ផងដែរប្រេងអូលីវនេះមិនមានប្រតិកម្មអ្វីទាំងអស់និងមិនបណ្ដាលឲ្យក្រហាយផ្សាហើយវាជាប្រភេទប្រេងប្រឆាំងនឹងបាក់តេរីជាមួយគ្នានេះប្រេងអូលីវសម្បូរទៅដោយសារធាតុប្រឆាំងនឹងប្រតិកម្មអុកស៊ីហ្សែនចំពោះស្ត្រីដែលមានផ្ទៃពោះជាលើកដំបូងនិងចង់រកក្រែមលាបស្បែកដើម្បីជួយកាត់បន្ថយអាការៈប្រេះសង្វារនៅបរិវេណក្បាលពោះត្រគាកនិងគល់ភ្លៅលោកអ្នកគួរតែប្រើប្រាស់ប្រេងអូលីវឬប្រេងដូងទើបជាការប្រសើរអ្នកជំនាញបានដឹងថាប្រេងអូលីវនេះគឺមានគុណសម្បត្តិបន្ថែមជាតិសំណើមតាមធម្មជាតិជួយការពារនិងធ្វើឲ្យស្បែកអាចរក្សាជាតិទឹកបានយ៉ាងពេញលេញប្រេងអូលីវក៏ជួយបណ្ដុះរោមភ្នែកឲ្យបានវែងដោយការលាបនៅចុងរោមភ្នែករាល់យប់និងពេលព្រឹកវាក៏ជួយបណ្ដុះសក់ការពារការជ្រុះសក់និងមានសមត្ថភាពរក្សាស្បែកឲ្យមានសំណើមផងដែរ